21អាថ៌កំបាំងដើម្បីខ្លាយជាមហាសទ្ធីអាថ៌កំបាំងទី16ចូលប្រាឲ្យអស់សមត្ថភាពគំគិតច្នៃប្រឌិតរបស់ចូលប្រាឲ្យអស់សមត្ថភាពគំនិតច្នៃប្រឌិតរបស់អ្នកតាំងពីកំណើតមនោគតិមានសារៈសំខាន់ជាងភាពពិតទីនេះគឺជាព័ត៌មានថ្មីៗជាច្រើនហើយអ្នកគឺជាអ្នកមានបញ្ញាដែលមានសក្តានុពលម្នាក់គត់អ្នកមានភាពវៃឆ្លាតជាងការដែលអ្នកស្មានទុកអ្នកមានមូលដ្ឋានសមត្ថភាពកម្លាំងគូក្បាលនិងប្រឌិតនិញ្ញាណជាងការដែលអ្នកធ្លាប់បានប្រើប្រាស់រហូតមកដល់ពេលនេះគូក្បាលរបស់អ្នកមាន1000កោដកោសិកាដែលកោសិកាមួយមួយបានតភ្ជាប់ទៅកោសិកាដតីផ្សេងទៀតរហូតដល់ជាង20000កោសិកាដោយបង្ហាញដល់សំញាំនៃកោសិកាប្រាសាទមានន័យថាការដែលអាចតភ្ជាប់គ្នានឹងការដាក់ជាក្រុមក្រុមនៃកោសិកានៅក្នុងខួរក្បាលរបស់អ្នកមានភាពច្រើនជាងចំនួនម៉ូលេគុលដែលបានដឹងជាសកលទៀតសមត្ថភាពអភិវឌ្ឍគិតដើម្បីជួយអ្នកឲ្យបានសម្រេចដោយគ្មានព្រំដែនមានន័យថាសមត្ថភាពដើម្បីទទួលបានជោគជ័យគឺគ្មានព្រំដែនទេប្រឌិតញាណរបស់អ្នកគឺត្រូវបានបង្កើតឡើងដោយកត្តា3កត្តាទី1គឺគោលដៅដែលបងប្រាថ្នាយ៉ាងមុតមាំកត្តាទី2គឺកំណត់បញ្ហាកត្តាទី3គឺដាក់សំណួរផ្ដោតទៅកាន់បញ្ហាឲ្យបានច្រើនការដែលអ្នកកំណត់ការគិតរបស់អ្នកដើម្បីសម្រេចគោលដៅដោះស្រាយបញ្ហាឬឆ្លើយចម្លើយដែលបានសួរមួយចំនួនអំពីអាជីវកម្មរបស់អ្នកនិងជីវិតផ្ទាល់ខ្លួននឹងធ្វើឲ្យអ្នកកាន់តែឆ្លាតវៃនឹងធ្វើឲ្យចិត្តគំនិតរបស់អ្នកកាន់តែជ្រះថ្លាដើម្បីធ្វើការឲ្យអ្នកនៅថ្ងៃអនាគតខួរក្បាលរបស់អ្នកញៀនប្រឌិតរបស់អ្នកវាដូចកម្លាំងសាច់ដុំមួយអ្នកប្រើវាកាន់តែច្រើនខ្លាំងភាពខ្លាំងនឹងការឆាប់ងើបឡើងរបស់អ្នកកាន់តែមានលក្ខណៈល្អប្រសើរឡើងល្អប្រសើរឡើងដែរជាការប៉ុណ្ណាអ្នកអាចបង្កើតភាពឆ្លាតវៃនិងប្រឌិតញាណរបស់អ្នកការដាក់កំហិតរបស់អ្នកដោយគិតអំពីភាពឆ្នៃប្រឌិតជារៀងរាល់ថ្ងៃក្នុងរយៈពេលវែងហើយអ្នកត្រូវចងចាំថាប្រឌិតញាណគឺគ្រាន់តែជាពាក្យមួយម៉ាត់ផ្សេងទៀតដែលសម្រាប់ធ្វើឲ្យមានលក្ខណៈល្អប្រសើរឡើងរាល់ពេលដែលអ្នកកើតមាននៅគំនិតនិងការគិតរបស់អ្នកដើម្បីធ្វើឲ្យការងាររបស់អ្នកប្រសើរឡើងរកឃើញនៅមធ្យោបាយថ្មីជាងកាន់តែល្អកាន់តែលឿនកាន់តែថោកឬក៏កាន់តែងាយស្រួលដើម្បីសម្រេចបាននៅលទ្ធផលមួយដែលអ្នកកំពុងសំដៅទៅរកកម្រិតខ្ពស់បំផុតនៃប្រឌិតញាណដោយគ្រាន់តែអ្នកអភិវឌ្ឍសាច់ដុំរបស់អ្នកដោយធ្វើវាឲ្យវារឹងមាំវាជាមួយនឹងការវឹកហាត់រាងកាយរបស់អ្នកការដែលអ្នកធ្វើឲ្យរាងកាយរបស់អ្នករឹងមាំជារឿងមួយដ៏ល្អនេះគឺជាអាហារហាត់ប្រាណរបស់អ្នកដើម្បីបង្កើនធម៌ពលខួរក្បាលរបស់អ្នក
និងដោះស្រាយបញ្ហាដែលមានគំនិតច្នៃប្រឌិតនៅខាងផ្នែកខាងក្នុងរបស់អ្នកចេញចូលយកក្រដាសសរមួយសន្លឹកហើយសរសេរនៅគោលដៅចម្បងបំផុតរបស់អ្នកឬបញ្ហាដែលបន្ទាន់បំផុតរបស់អ្នកនៅខាងលើក្រដាសទម្រង់នៃសំណួរឧទាហរណ៍អ្នកអាចសរសេរថាតើខ្ញុំត្រូវធ្វើដោយម្ដេចដើម្បីឲ្យប្រាក់ចំណូលរបស់ខ្ញុំកើនទ្វេដងក្នុងរយៈពេលពី24ម៉ោងរយៈពេលពី24ទៅ36ខែបន្ទាប់ទៀតឥឡូវនេះចូលដាក់កំហិតខ្លួនរបស់អ្នកដោយសរសេរចម្លើយចេញយ៉ាងហោចណាស់20ចម្លើយខុសៗគ្នាទៅនឹងសំណួររបស់អ្នកជ្រើសយកចម្លើយមួយក្នុងចំណោមចម្លើយរបស់អ្នកហើយធ្វើសកម្មភាពតាមឲ្យបានឆាប់និងអ្នកនឹងភ្ជាប់អ្នកនឹងភ្ញាក់ផ្អើលនៅពេលដែលទទួលលទ្ធផលលំហាត់អនុវត្តចូលកំណត់ត្រាបញ្ហាដែលជាឧបសគ្គឬប៉ះពាល់ដល់គោលបំណងរបស់អ្នកបន្ទាប់មកមនោគតិនៃបញ្ហាទាំងនេះត្រូវបានដោះស្រាយយ៉ាងល្អប្រពៃឬទទួលបានជោគជ័យជំនះដោយបំណងដែលអ្នកបានប្រាថ្នាតើអ្វីដែលធ្វើឲ្យអ្នកដោះស្រាយបានឬទទួលជោគជ័យជំនះដូច្នេះនិងអ្វីដែលធ្វើឲ្យអ្នកទទួលបានលទ្ធផលដូច្នេះហើយចងចាំគ្រប់សកម្មភាពទាំងអស់នេះ